សូមជំរាបសួរអ្នកទាំងអស់គ្នាសុខសប្បាយដែរទេថ្ងៃនេះបាទថ្ងៃនេះលោកគ្រូសុខសប្បាយជាធម្មតាទេណាបាទអញ្ចឹងជួបជាមួយលោកគ្រូទៀតហើយគឺតើតើនឹងការរៀនអានបាទភាសាអង់គ្លេសនិងការបកប្រែណាអត្ថបទកសែតរបស់ជាងបាទអញ្ចឹងថ្ងៃនេះលោកគ្រូលើកយកអត្ថបទកសែតមួយដែលគេដាក់ចំណងជើងថា Wild birds flee បឹងស្នេហ៍ sanctuary and mass អូខេនេះជាចំណងជើងណាអញ្ចឹងទាំងអ្នកទាំងអស់គ្នាចង់ដឹងថាតើអត្ថបទទាំងមូលមានអត្ថន័យយ៉ាងណានោះអូខេយើងត្រូវសិក្សាទៅលើ vocabulary វិសិនណាបាទនេះគឺជា vocabulary ដែលយើងត្រូវសិក្សានៅថ្ងៃនេះបាទអញ្ចឹងមុននឹងចាប់ផ្ដើមសិក្សាលោកគ្រូសូមការលើកទឹកចិត្តពីអ្នកទាំងអស់គ្នាបាទសូមជួយចុចពាក្យ subscribe ហើយនឹងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីទៀតពីលោកគ្រូផងដែរណាអូខេអញ្ចឹងនៅកុំឲ្យខាតពេលទាំងអស់គ្នាក៏ដូចការសិក្សារបស់យើងនោះបាទឥឡូវសូមយើងចាប់ផ្ដើមអានទាំងអស់គ្នាណាអូខេអញ្ចឹង vocabulary បាទនេះចំមុខនេះគាត់ថា laziness is a disease that destroy your future បាទជារឿងត្រឹមត្រូវហើយណាគឺថាភាពខ្ជិលច្រអូសហ្នឹងគឺជាជំងឺមួយយ៉ាងដែលតែងតែបំផ្លាញអនាគតរបស់យើងអញ្ចឹងកុំឲ្យមានភាពថាខ្ជិលច្រអូសណាភាពខ្ជិលនៅក្នុងខ្លួនយើងណាព្រោះវាមិនល្អទេអូខេអញ្ចឹងពាក្យដែលយើងត្រូវរៀនទី1គឺពាក្យ sanctuary បាទ sanctuary ជាណៅរបស់ទីជម្រកឬកន្លែងអភិរក្សណាអូខេ en masse បាទ en masse បាទ en masse បាទយើងបកជា s បើធ្វើទាំងអស់គ្នាក្នុងពេលតែមួយណា en masse shelter បាទ shelter ជម្រក deforestation អូខេការបំផ្លិចបំផ្លាញព្រៃឈើ and community forest ព្រៃសហគមន៍the next word is ecosystem បាទ ecosystem យើងបកថាប្រព័ន្ធ ecology បាទអូខេ willing បាទ willing នេះគឺមកពាក្យ window បាទបកថាថយចុះ samplings បាទកូនឈើ greenery បាទ greenery បាទបៃតងគេ dilapidated បាទ dilapidated បាទខូចណាដោយខូចហ្នឹងគឺលក្ខណៈខូចដោយអាយុវាចាស់ទៅវាទ្រាំឬក៏យើងខ្វះការយកចិត្តទុកដាក់ណាហ្នឹងក៏វាខូចថា dilapidated roasting បាទ roasting មកពាក្យ roast បាទជា verb គឺយើងប្រើទៅកន្លែងណាមួយដើម្បីសម្រាកឬក៏ដេកហ្នឹងចំពោះពាក្យប្រើចំពោះសត្វណា roast គេ narrowing គឺមកពាក្យ narrow បកថារួមតូចឬចង្អៀតឬកាន់តែតូចណាធ្វើឲ្យតិចទៅណាក៏បានដែរ irrigate បាទ irrigate បកថាបញ្ចូលទឹកបាទអញ្ចឹងពាក្យទាំងអស់នេះគឺជាពាក្យដែលយើងត្រូវយកទៅប្រើប្រាស់នៅក្នុងអត្ថបទកសែតហើយយើងនឹងរៀនសង្កេតមើលការប្រើប្រាស់ពាក្យទាំងអស់នេះនៅក្នុងជាប្រយោគទៅជាប្រយោគហ្នឹងវាប្រើប្រាស់បែបណាណាឥឡូវកុំឲ្យយើងទាំងរងចាំយូរក៏យើងទៅតែម្ដងនេះគេដាក់ចំណងជើងគេដាក់ឲ្យថា wild birds flee បឹងស្នេហ៍ sanctuary and mass បាទអញ្ចឹងយើងដឹងនេះ bird នេះបាក់សីណា birds នេះបាក់សីបាក់សត្វស្លាបហ្នឹង wild ហ្នឹងព្រៃអញ្ចឹងបាក់សីព្រៃឬក៏ធម្មជាតិបាទក៏សត្វដែលមិនមែនជាអ្នកចិញ្ចឹមណាបាទគឺអញ្ចឹងសត្វបាក់សីរស់នៅក្នុងព្រៃហ្នឹងធម្មជាតិហ្នឹងគឺបានគេចខ្លួនបាទ flee បាទគេចពីតាណាទៅបាទគឺគេចពីតំបន់អភិរក្សឬក៏តំបន់ជំរកបឹងស្នេហ៍
bà tiếng óc này tên bắt đầu nó trong bề từ mùi bà cứ bà kịch tới bà đang hào từ nào tí kịch những mày này than cứ vì ho hào từ để con anh chứ nữa là sao thì cái lại năng vì miền Pành Hải dựng ở đằng đó mà bị chạy trên từ tiếng vồn hết trong bề từ mùi tên bắt đầu chứ không ai khác với dừng đọc mưa khlam xa tiếng ồn á hay rồi nó bị cả làng nơi tí ná nơi cái ná bằng snai ná but Snai Bird Sanctuary in Province is home to 49 species of wild birds. Of wild birds, and the birds are leaving their shelters en masse due to deforestation. Và những án những bộ rái người ta nè,តំបន់អភិរក្សសត្វណាស្លាបបឹងស្នេហ៍នៅក្នុងខេត្តព្រៃវែងព្រៃវែងបាទគឺជាទីជម្រកទីកន្លែងគឺជាផ្ទះចំពោះសត្វបក្សីព្រៃហ្នឹងចំនួន49ប្រភេទបាទច្រើនណាស់ណាហើយបក្សីនោះគឺកំពុងតែចាក់ចេញពីទីជម្រករបស់ពួកគេទាំងវងតែម្ដងណាបាទទាំងវងក្នុងពេលតែមួយគឺដោយសារតែ YouTube ដោយសារតែការបាត់បង់នៅព្រៃឈើឬក៏ការបំផ្លិចបំផ្លាញនៅព្រៃឈើបាទចឹងអស់ព្រៃឈើវាអត់នៅបាទRaising concern, Governor of Province Someti said yesterday that birds are finding it hard to survive in the Bangsnai community forest that shelters over 200,000 wild birds in the 3,557 hectares of Bangsnai bird sanctuaries. បាទអញ្ចឹងនេះ raising concern ដោយលើកបង្ហាញពីកង្វល់ណាបាទ concern កង្វល់ខ្វល់ខ្វាយលើកឡើងពីកង្វល់ខ្វល់ខ្វាយអភិបាលបលោកអភិបាលក្រុងអភិបាលខេត្តព្រៃវែងបាទ Governor អភិបាលណាអភិបាលខេត្តព្រៃវែងគឺលោកជាសុមេធីបាទបានមានប្រសាសន៍កាលពីម្សិលមិញនោះថាសត្វស្លាបទាំងអស់នោះគឺវាស្វែងរកបាទស្វែងរកអ៊ីតហ្នឹងមកចំដៅទៅលើជំរកវាណាស្វែងរកជំរកយ៉ាងពិបាកបាទក្នុងការរស់រានមានជីវិតនៅព្រៃសហគមន៍បឹងស្នោបាទដែលបានផ្ដល់ជំរកបាទសត្វស្លាបព្រៃឬក៏ចំនួនបាទ200,000 ប្រភេទបាទនៅក្នុងផ្ទៃដីចំនួន 3,557 ហិកតាបាទនៃតំបន់អភិរក្សសត្វស្លាបនៅបឹងស្នេហ៍នេះបាទចឹងប្រភេទដែរណា The forest cover in the Bangsnai community is decreasing and the birds are leaving the sanctuary on a daily basis never to return បាទអញ្ចឹងជាបងថាបាទព្រៃសហគមន៍ហ្នឹងគឺគ្រប់ដណ្ដប់នៅក្នុងសហគមន៍បឹងស្នេហ៍ហ្នឹងគឺកំពុងតែធ្លាក់ចុះបាទធ្លាក់ចុះហើយបក្សីឬក៏សត្វទាំងអស់នោះកំពុងតែចាក់ចេញពីកន្លែងអភិរក្សហ្នឹងបាទជារាល់ថ្ងៃជាមូលដ្ឋានរាល់ថ្ងៃបាទជាពីថ្ងៃទៅមួយថ្ងៃហើយមិនដែលត្រឡប់មកវិញទេបាទ Speaking at the Royal Government spokesman unit in Phnom Penh, Chisomiti said the Bangsnai community forest ecosystem cannot afford to see its wild bird population dwindling. ចឹងដោយនិយាយនៅឯណាចេះបាទនេះអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលបាទនៅទីក្រុងភ្នំពេញលោកជាសុមេធីបានមានប្រសាសន៍ថាព្រៃ
គេថាប្រព័ន្ធអេកូឡូស៊ីព្រៃសហគមន៍បឹងស្នេហ៍ហ្នឹងគឺมันអាចគឺថាលៃលោកមើលឲ្យឃើញថាតើការធ្លាក់ចុះរបស់ចំនួនសត្វស្លាបទាំងអស់នោះរបស់ប្រមាណនោះទេបាទអត់បានมันអាចលៃលោកបានទេណា As an immediate measure, authorities are trying to plant a lot of saplings to increase the forest area so that it could attract the wild birds and makes them return to live in Bangsnai, Somechi said បាទចឹងបកខាងនេះមុនណាចឹងលោកSomechi បានមានប្រសាសន៍ថាគណៈបាទអសង្ខណៈពេលមានវិធានការបន្ទាន់មួយបាទ measure វិធានការ immediate បន្ទាន់អញ្ញាធរកំពុងតែព្យាយាមដាំបាទកូនឈើជាច្រើនដើម្បីបង្កើនincrease ផ្ទៃដីដាំកូនឈើនឹងបាទដើម្បីឲ្យវាអាចទាក់ទាញសត្វទាំងអស់នោះបាទសត្វបក្សាបក្សីទាំងអស់ព្រៃទាំងអស់នោះហើយនឹងធ្វើឲ្យសត្វទាំងអស់នោះគឺត្រឡប់មករស់នៅក្នុងបឹងស្នោវិញណា Beside this disappearance of the greenery, the birds were having a hard time to find enough food such as seeds and fish in the dry season. ក្រៅអំពីការបាត់បង់រូបរាងជាលក្ខណៈបៃតងបាទសត្វស្លាបទាំងអស់នោះគឺកំពុងតែមាននេះថាកំពុងតែជួបការលំបាកឬក៏មានពេលវេលាដែលលំបាកបាទដើម្បីស្វែងរកម្ហូបអាហារឬចំណីឲ្យបានគ្រប់គ្រាន់ដូចជាគ្រាប់ពូជហើយនឹងត្រីបាទនៅក្នុងរដូវប្រាំងបាទអញ្ចឹងសត្វស្លាបទាំងអស់នោះពិបាករស់នៅណាពិសេសនៅក្នុងរដូវប្រាំងតែម្ដង Okay Once they find a better place, it would be difficult to get them back, Someti added. បាទលោកSometi បានបន្ថែមថានៅពេលដែល once នៅពេលដែលពួកគេពីណាគេគឺសត្វស្លាបទាំងអស់ហ្នឹងនៅពេលដែលពួកគេស្វែងរកកន្លែងដែលប្រសើរមួយផ្សេងទៀតបាទវានឹងជាពេលដែលពិបាកណាដើម្បីឲ្យពួកគេត្រឡប់មកវិញណាបាទ Bangsnai Community Director Prum Sophan said that the climate change is also causing the forest to become dilapidated like never before យ៉ាងអានត្រឹមនេះសិនលោកនាយកសហគមន៍បឹងស្នេហ៍ហ្នឹងលោកព្រំសុផាតបាទបានមានប្រសាសន៍ថាការផ្លាស់ប្ដូរអាកាសធាតុហ្នឹងគឺវាបណ្ដាលឲ្យព្រៃឈើហ្នឹងខូចខាតដែលมันដូចពីមុនផងដែរបាទអញ្ចឹងមកពីបម្រែបម្រួលអាកាសធាតុផងដែរណា Hundreds of birds are leaving the community because the number of trees is also dwindling មានថាស្លាបរាប់រយណាគឺកំពុងចាក់ចេញពីសហគមន៍ហ្នឹងពីព្រោះតែចំនួននៃដើមឈើហ្នឹងគឺធ្លាក់ចុះផងដែរបាទ Bird roosting on fresh sapling prevent them from growing up and that block the effort to expand the forest area of Bangsnai Sophat added ចឹងលោកនេះសុផាតហ្នឹងបានបន្ថែមថាបាទមានថាសត្វស្លាបបាទដែលវាចេញទៅសម្រាកណានៅលើកូនឈើដែលថ្មីហ្នឹងប្រភេទឈើហ្នឹងគឺវារៀងមិនឲ្យមានការដុះឡើងហើយវាអាចធ្វើឲ្យរៀងមិនអាចដុះឡើងហើយវាអាចបង្អាក់ឬក៏ទៅលើការខិតខំប្រឹងប្រែងដើម្បីពង្រីកផ្ទៃដីនៃបឹងស្នោផងដែរបាទ Dung Pier 55 who is living near Bangsnao Community Forest said yesterday that
The wild birds are leaving banks now every day because the area in which they can find food is narrowing down and making their survival difficult បាទលោកឌួងភាអាយុ55ឆ្នាំដែលជាអ្នករស់នៅក្បែរព្រៃសហគមន៍បឹងស្នោហ្នឹងស្ទុះបឹងស្នែហ្នឹងចាស់បឹងស្នោបឹងស្នែបាទមានប្រសាសន៍ការពីម្សិលមិញថាសត្វស្លាបទាំងអស់នោះព្រៃទាំងអស់នោះចាក់ចេញពីបឹងស្នែហ្នឹងជារៀងរាល់ថ្ងៃដែលពីព្រោះថាតំបន់ដែលពួកគេអាចស្វែងរកចំណីនោះគឺវាកាន់តែតិចទៅណាដែលធ្វើឲ្យការរស់នៅរបស់ពួកគេមានការពិបាក The people of Shri's district who are living around Bang Snai Sanctuary use the water from the area to irrigate their paddy fields during the dry season, which decreases the number of fish. Okay, មកប៉ុណ្ណឹងសិនបាទគេថាSo the birds are forced to live for their survival, otherwise they will die of the hunger. Expanding the forest area is only the solution now to get the birds back to the sanctuary, P added. បាទលោក P ហ្នឹងបានបន្ថែមថាមនុស្សនៅប្រទេសកម្ពុជាជនបាទ3ស្រុកដែលកំពុងរស់នៅជុំវិញតំបន់អភិរក្សបឹងស្នែហ្នឹងគឺប្រើប្រាស់ទឹកមកពីតំបន់ហ្នឹងដើម្បីបញ្ចូលវាលស្រែរបស់ពួកគេនៅក្នុងរដូវប្រាំងដែលមានការធ្លាក់ចុះមានការថយចុះនៅចំនួនត្រីដូច្នេះសត្វស្លាបទាំងអស់នោះគឺទឹកបង្ខំចិត្តណាត្រូវចាក់ចេញពីដើម្បីធ្វើការរស់រានមានជីវិតរបស់ពួកគេបើពុំដូច្នោះទេពួកគេអាចនឹងបាត់បង់ជីវិតដោយសារតែការអត់ឃ្លានការពង្រីកនៅផ្ទៃដីព្រៃឈើនេះគឺគ្រាន់តែជាដំណោះស្រាយឥឡូវតែប៉ុណ្ណោះដើម្បីឲ្យសត្វស្លាបទាំងអស់នោះត្រឡប់មកកាន់តំបន់អភិរក្សវិញបាទអញ្ចឹងការបង្រៀនរបស់លោកគ្រូមានប៉ុណ្ណឹងចឹងបើសិនជាមានការលើសលួសខ្វះខាតយ៉ាងណានោះសូមអធិស្ឋានណានេះគឺយើងរៀនអាននិងបកប្រែទាំងអស់គ្នាណាបាទគ្រូមានប៉ុណ្ណឹងទេបាទចឹងសូមអរគុណសូមជម្រាបលា